នន្តពសុស្ដីញោមអ្នកចូលរួមមើលថ្វាយគុំលោកចាស់គ្រូអង្គដោយសារមានអ្នកដែលប្រាថ្នាចង់ដឹងអំពីអត្តន័យនៃក្រមងាររបស់មហាក្សត្រខ្មែរជាភាសាដែលមិនទូទៅដល់អ្នកស្រុកទេដោយសារញោមដូចបងញោមបានមើលអញ្ចឹងពនាមរបស់មហាក្សត្រគឺប្រើភាសាបាលីបាលីលេខសំស្ក្រឹតហើយយកវាមកកម្លាយដោយវេយ្យាករណ៍ខ្មែរខ្លះៗដល់ពេលអញ្ចឹងសម្រាប់ញោមខ្លះគាត់អត់ដឹងគាត់អត់ដឹងថាមានន័យថាម៉េចដោយសារមានអ្នកចង់ដឹងអញ្ចឹងអាត្មាក៏ធ្វើការចែកម្លែក4-10នាទីទៅប្រធានបទគឺថានេះបកស្រាយប្រែសម្រាយសេចក្តីព្រះនាមព្រះមហាក្សត្រហ្នឹងឲ្យញោមបានស្ដាប់មើលតំបងដៃបច្ចៈអ្នកស្ដាប់បន្តិចថាលក្ខណៈនៃភាសាបាលីវាមានភាពពិសេសជាងខ្មែរយើងឆ្ងាយមិនមែនប្រទងអាភាសាយើងទេមិនថាភាសាណាក៏ដោយនៅក្នុងលោកហ្នឹងមានតែភាសាបាលីទេដែលគ្រាន់បើជាងនេះក៏ជាមូលហេតុមួយដែលពុទ្ធអង្គយើងផ្ញើខ្លឹមសារមេរៀនរបស់អង្គជាមួយភាសាបាលីខ្ញុំគិតហេតុផលលេងលេងភាសាខ្មែរយើងតាំងពីជំនាន់យើងចេះតែសេះអសលើថ្មរហូតដល់ឥឡូវប្រហែលដងហើយប្រែរូបប្រែវេយ្យាករណ៍ប្រែខ្លឹមសារមកដងហើយមិនដឹងជាប្រហែលដងទេខ្ញុំបើខ្ញុំជឿខ្ញុំទៅលេងភ្នំអត់ដងទៅលេងភ្នំអត្តរាខ្ញុំទៅមើលអាផ្ទាំងសិលាចេតិយមហាក្សត្រគេទៅសេះខ្ញុំមើលមិនដាច់ផងសម័យលង្វែកក៏យើងមើលមិនដាច់សម័យឧដុង្គហ្នឹងមិនដល់លង្វែកដល់វាយចាក់ទៅមុខឯទេមើលតែសម័យដងយើងមើលមិនទាំងដាច់ផងអសវាមានន័យថាអសខ្មែរយើងនឹងប្រែត្រឡប់ត្រឡិនមកច្រើនដងណាខ្ញុំសម័យមើលបើសិនបើពុទ្ធផ្ញើខ្លឹមសារមេរៀនរបស់ព្រះអង្គទៅលើជាតិសាសនាមួយទៅលើភាសាណាមួយដកបាលីចេញណាមកដល់ពេលឥឡូវសួរអសខ្លឹមសារឲ្យពួកយើងអត់អសខ្លឹមសារឲ្យពួកយើងរៀននេះអត់ទេខ្ញុំអសខ្លឹមសារអត់អសខ្លឹមសារឲ្យពួកយើងរៀននេះអលីអនៅក្នុងសម័យព្រះអង្គគង់នៅមិនទាន់ព្រះនិព្វាននឹងមានលោក2អង្គលោក2អង្គនឹងចេញពីតកូលព្រាមសម័យនោះគេមានវណ្ណៈមួយហៅវណ្ណៈព្រាមចេញពីតកូលព្រាមទៅបួសហើយលោក2អង្គនឹងចេះសង្ឃក្រិតច្បាស់លោកឃើញអានិសង្ឃនៃភាសាសង្ឃក្រិតថាវាល្អអញ្ចឹងចុះកោស្នើឲ្យរំខានខ្ញុំតិចញោមណានៅក្នុងក្រុម Telegram យើងក្រុមពុទ្ធិកៈខ្ញុំចូលទៅប្រាប់ក្រុមតិចថាអាត្មាកំពុងតឡាយកុំឲ្យគាត់ខមមិនខ្ញុំខ្ញុំចាននេះនៅក្នុងដែរខ្ញុំណានឹងក្រុម Telegram ខ្ញុំរិទ្ធីខ្ញុំរិទ្ធខ្ញុំប្រាប់ក្រុមតិចមើលថាអាត្មាពុះឡាយកុំឲ្យគាត់តបខ្ញុំខ្ញុំលោកពីអង្គហ្នឹងស្នើព្រះអង្គចូលទៅថ្វាយគុំសូមព្រះអង្គឲ្យសូមលើកពុទ្ធដីកាព្រះហ្នឹងមកយកមេរៀនព្រះហ្នឹងឲ្យជាវិសាសង្ឃក្រិតទៅជួបប្រាបលីទៅចង់និយាយអញ្ចឹងណាពេលហ្នឹងព្រះអង្គបដិសេធភ្លាមខ្ញុំបងបដិសេធហើយថែមទាំងស្ដីបន្ទោសទៀតហាមជាសិក្ខាបទថាភិក្ខុមិនត្រូវលើកពុទ្ធវចនៈហ្នឹងជាភាសាសំស្ក្រឹតទេភាសាដតីទេទុកតែក្នុងភាសាបាលីបានហើយខ្ញុំសបីសំស្ក្រឹតក៏វាត្រឡប់ត្រឡិនដែរសំស្ក្រឹតពីមុនមកដល់ឡើយហ្នឹងគុំដូចដើមដែរថាភាសានោះពិបាករៀនមហាសែនពិបាកសួរលោកអ្នករៀនមិនដឹងហើយភាសាសាសដតីដូចខ្មែរថៃឡាវអង់គ្លេសភូមាស្អីស្អីហ្នឹងវាត្រឡប់ត្រឡិនតាមជំនាន់យើងកូនខ្មែរមិនយើងទៅមើលអសរដូនតាសម័យឧដុង្គមិនដឹងយល់ផងចុះមុនសម័យនោះមុនសម័យអង្គរភ្នំបន្ទាប់មកសម័យនគរភ្នំ
ម៉ៃចេនឡាបែកជាពីរជាបីរួមចូលគ្នាវិញទៀតបន្តមកបានសម័យអង្គរក្រោយអង្គរសម័យចតុមុខសម័យលង្វែកសម័យឧដុង្គហើយមកដល់សម័យបារាំងសម័យដេញថយមករហូតប្រហែលត្រឡប់តលិនមើលជុលនេះបើប្រពុតផ្ញើខ្លឹមសារមេរៀនព្រះអង្គជាមួយភាសាដតីម្លេះអាលីបាត់ហើយមកដល់ពេលឥឡូវនេះសពថ្ងៃហ្នឹងពុទ្ធដីកានៅសល់ទាំងស្រុងអត្ថកថាដែលជាគ្រឿងវិនិច្ឆ័យរបស់ព្រះរហន្តនៅសល់ទាំងស្រុងវិញគង់តែមានអ្នកប្រឡប់ឲ្យខូចម៉ែយើងមកក្រុមហ្នឹងថាខ្មែរហ្នឹងគាត់ប្រឡប់គេប្រឡប់ឯងថាប្រពុតហ្នឹងប្រពុតឥណ្ឌាទេធរឥណ្ឌាយើងនេះធរខ្មែរប្រពុតខ្មែរនៅបាភ្នំនៅអីណានេះចឹងទៅហើយក្រុមគេនេះគ្មានមេរៀនទេមានតែព្រះហើយនឹងគ្រប់ដោយព្រះហ្នឹងយេះព្រះហ្នឹងយកឲ្យយើងគ្រប់ហ្មងសួរថាព្រះឯងនិយាយពីអីអាថាព្រះខ្មែរព្រះឥណ្ឌាឥឡូវព្រះឯងនិយាយពីអីអត់មានមេរៀននេះអង្គុយតបោជាអញ្ចឹងមកខ្ញុំសម័យខ្ញុំពូជសាសមួយបើសិនយកព្រះអញ្ចឹងមកគ្រប់ហើយសោះអត់មានមេរៀនពង្រៀនអីផងតែលងងប៉ុណ្ណាទៅមានតែព្រះហើយគ្រប់បោជាតែអត់មានមេរៀនមិនលងងងអស់ម៉ែយើងវាអត់មានឥន្ទាមានមិនឥន្ទាស្អីទេប្រពុតព្រះអង្គកើតមកដើម្បីមនុស្សទូទៅនឹងមានកើតដើម្បីឥន្ទាណាមើលឥន្ទាសពថ្ងៃទៅព្រះគោនឹងយើងមានតែព្រះគោណាឥន្ទាដូចឈួតណាព្រះណាកើតដើម្បីឥន្ទាខ្ញុំកើតដើម្បីមហាជនតាប៉ុន្តែធម្មតាព្រះអង្គមនុស្សដែរព្រះអង្គមានកើតគ្រប់កន្លែងណាម៉ែនៅតាណាមកើតត្នងហេតុផលអញ្ចឹងខ្ញុំតាម៉ែនៅតាណាកើតត្នងខ្ញុំគិតហេតុផលបើម្ដាយយើងនៅហ្នឹងទៅកើតទីណាអញ្ចឹងព្រះយកកំណើតជាមនុស្សព្រះអង្គមនុស្សដែរព្រះអង្គកើតនៅឥន្ទាហ្នឹងទៅប៉ុន្តែប្រយោជន៍ដែលព្រះអង្គប៉ងដល់មនុស្សទូទៅតានៅក្នុងពុទ្ធសាសនាណាមានឧបនិស្ស័យនៅនឹងទទួលសំណាងទៅមេរៀនរបស់ព្រះនោះហើយយើងទៅបែងចែកព្រះទាសាសនាពុទ្ធផ្សេងសាសនាខ្មែរផ្សេងពុទ្ធខ្មែរពុទ្ធអីណាសពដិតទេបដិតក្រុមតាកៀងក្រុមតាកៀងគេជួលឲ្យបុលក្រុមតាកៀងតាកៀងតាអីហ្នឹងក្រុមគាត់ហ្នឹងគេគ្រប់គ្រងគ្នាក្រុមនៅបុលប្រខូចពុទ្ធសាសនាអស់ច្រើនតែប៉ណ្ដឹងមិនគ្រោះថ្នាក់នឹងអ្នកកលៃមេរៀនព្រះទេការអាងតួអង្គនេះនោះចាប់ផ្ដើមបែងចែកកំឲ្យយើងទៅគោរពពុទ្ធសាសនាព្រះឥន្ទាឬក៏មេរៀនរបស់ព្រះឥន្ទាជាដើមហ្នឹងមិនធ្ងន់ប្រហែលនឹងអ្នកកលៃមេរៀនព្រះទេស្មាននិយាយត្រួសចង់ប្រាប់ញោមថាយេចង់ប្រាប់ថាបើកុំតែព្រះអង្គទុកមេរៀនរបស់ព្រះអង្គជាមួយភាសាបាលីមកដល់ឥឡូវយើងគ្មានសង្ឃឹមបានរៀនទេព្រោះភាសាជាតិសាសយើងត្រឡប់តែម្ដងហើយភាសាណាក៏យ៉ាងដែរតែបាលីតាំងពីជំនាន់នោះមកដល់ឥឡូវនឹងដូចដើមញោមភាសាបាលីភាសាហ្នឹងគេហៅថាតន្ត្រភាសាភាសាដែលមានបែបផែនដូចដុំដៃថែបមកដុំហើយដូចយើងចាក់សោបរោជន់ហ្នឹងវាមុំយំកប់ទៅក្នុងដីមិនគេវារបោតដែរតាំងពីនោះមកដល់ឥឡូវហ្នឹងបាលីនៅដូចដើមរឹងប៉ែចឹងហ្មងនេះដូចឈ្មោះព្រះមហាក្សត្រដែរប្រើជាភាសាបាលីចឹងទោះបីថាកន្លងទៅ100ឆ្នាំទៀតឲ្យតែនៅមានអ្នកចារឈ្មោះហ្នឹងនៅតែចឹងខ្លឹមសារនៅតែដូចដើមទៅណាទេតែតាហ៊ានផ្ញើមួយភាសាទៅតែលីអស់យ៉ាងបានជាអាត្មាលើកខាងដើមថាជាមូលហេតុដែលធ្វើឲ្យប្រពុតនឹងប្រើតែភាសាបាលីតែដល់ពេលយើងរៀនយើងរៀនជាខ្មែរហ្នឹងឲ្យបានយល់ឥឡូវចេះកុំឲ្យខាតពេលដោយសារមានលោកចង់ដឹងរឿងក្រមងាររបស់ព្រះមហាក្សត្រហ្នឹងហើយអាត្មាក៏ធ្វើការប្រែញោមស្ដាប់ទៅឥឡូវអានញោមស្ដាប់នេះសិននេះព្រះមហាករុណាព្រះករុណាព្រះបាទសម្ដេចបរមនាថនរោត្តមសីហមុនីនេះនាមរបស់ព្រះអង្គណាបន្ទាប់ពីនៅមុននាមតទៀតវិញសមានភូមិជាតិសាសនារកតខត្តយាខេមរារដ្ឋរាជពុទ្ធិនត្រាធរាមហាក្សត្រខេមររាជនីសមូហោភិសកម្ពុជាឯករាជរដ្ឋអរណសន្តិសុភមង្គលា
សេរីវិពុលាខេមរាស្រីពិរិះព្រះចៅក្រុងកម្ពុជាធិបតីខ្ញុំឥឡូវអាត្មាបកប្រែមួយមួយស្ដាប់ណាមិនមែនយកឈ្មោះព្រះមហាក្សត្រមកលេងសើចទេគឺបកស្រាយខ្ញុំបានយល់ទេលក្ខណៈរៀនសូត្រចែកដែរខ្ញុំស្គាល់ពាក្យនរោត្តមហើយនរោត្តមមានន័យថាម៉េចនរោត្តមជាតកូលរបស់ក្សត្រខ្មែរយើងនៅក្នុងវង្សក្សត្រខ្មែរយើងដែលអាចឡើងគ្រងរាជ្យក្នុងពេលឥឡូវហ្នឹងមាន3វង្សមាននរោត្តមអង្គឌួងនិងស៊ីសុវត្ថិប៉ុន្តែឥឡូវគឺតកូលនរោត្តមគឺប្រព្រឹត្តជាអង្គយើងហ្នឹងខ្ញុំពាក្យថានរោត្តមមកពីពាក្យថានរៈនឹងឧត្តមភាសាបាលីនរៈហ្នឹងគឺមនុស្សជនហ្នឹងមនុស្សម្នាហ្នឹងគេហៅនរៈប្រុសស្រីទាំងឡាយទាំងអស់ភាសាថានរៈហ្នឹងគឺមិនដៅយកប្រុសមិនដៅយកស្រីគឺដៅយកទាំងពួងមិនដៅយកក្មេងមិនដៅយកចាស់គឺដៅយកទាំងអស់ប៉ុន្តែសម្រាប់តែមនុស្សណាមានពេលខ្លះនៅក្នុងពុទ្ធិកាព្រះពាក្យថានរៈហ្នឹងគឺសម្រាប់យកសត្វលោកទាំងអស់សម្បីទេវតាមេព្រំហៅថានរៈដែរតែនៅក្នុងនៃខ្មែរនរៈហ្នឹងគឺមនុស្សប្រុសស្រីទាំងអស់ទាំងចាស់ទាំងក្មេងហៅថានរៈនរៈជនខ្ញុំដែរលើពីនរៈជនណានរៈជនឯណាដែលញេះចឹងអានឹងហៅនរៈគឺមនុស្សប្រុសស្រីដល់ពេលពាក្យថាឧត្តមនរោត្តមឧត្តមមិនថាភាសាខ្ពង់ខ្ពស់ក្រៃលែងចឹងខ្ញុំឧត្តមដូចថាខ្ពស់ជាងគេពាក្យថាខ្ពស់នោះមិនមែនកពស់ខ្ពស់ជាងគេសំដៅយកខ្ពស់បែបគុណសម្បត្តិខ្ពស់បែបគុណធម៌ខ្ពស់បែបចំណេះដឹងខ្ពស់បែបមុខមាត់តំណែងបុណ្យស័ក្តិចឹងហៅឧត្តមពាក្យថានរោត្តមហ្នឹងមានន័យថាជនដែលប្រសើរលើសមហាជនប្រសើរលើសមហាជនអ្នកដែលឧត្តមឧត្តមឬថាឧត្តមជនដែលប្រសើរលើសមហាជនអាហ្នឹងជាពាក្យមួយដែលគេតម្កល់តម្កើងលើកតម្កើងព្រះមហាក្សត្រថាព្រះអង្គជាមនុស្សដែលប្រសើរជាមហាជននានាក្នុងដែនដីកម្ពុជាយើងហ្នឹងព្រះអង្គប្រសើរជាងគេឧត្តមជនអានរោត្តមឈ្មោះមាននាមរបស់មហាក្សត្រមានន័យខ្លឹមសារល្អណាស់អាត្មាឆ្លៀតចូលទៅក្នុងទៅក្រៅសាច់រឿងតិចបណ្ដាលឈ្មោះទាំងអស់នៅលើโลกហ្នឹងគេចាត់តែជា2ឈ្មោះប្រភេទពួកខ្លះហ្នឹងគឺបង្កើតឡើងឲ្យតែបានទេខ្ញុំឧទាហរណ៍ខ្ញុំច័ន្ទនីឈ្មោះខ្ញុំច័ន្ទនីហ្នឹងមានន័យថាម៉េចនឹងបកស្រាយថាម៉េចខ្ញុំច័ន្ទនីគឺច័ន្ទនីហ្នឹងមកពីសាដៀងនឹងឈ្មោះណានាមិនដឹងខ្លះឈ្មោះកឈ្មោះខឈ្មោះកោតែបកស្រាយបានទេមានន័យថាម៉េចបកស្រាយបានទេឈ្មោះភូមិឃុំស្រុកថាបកស្រាយបានទេភូមិអាត្មាភូមិដងហើយរកដាំដងបានភូមិដងអញ្ចឹងទៅបកស្រាយថាម៉េចឈ្មោះពួកខ្លះហ្នឹងគឺបកស្រាយបានទេអត់មានខ្លឹមសារទេគេឲ្យឈ្មោះថារូលហេនាមប្រភេទឈ្មោះប្រភេទពាក្យដែលបង្កើតឲ្យតបានបានទៅហៅនេះឆ្នាំទៅប៉ុណ្ណាអញ្ចឹងបានជាអ្នកខ្លះហ្នឹងកើតមកលក្ខណៈផ្សេងតែដាក់ឈ្មោះផ្សឹងព្រោះថាកូនហ្នឹងកើតមកឈឺច្រើនពេកឈឺរត់តងប់ម៉ែឪមិនដឹងធ្វើម៉េចទេមានកាត់យល់ដាក់ឈ្មោះកូនសក់ហ្នឹងសក់ជាអញ្ចឹងខ្ញុំសក់ជាខ្ញុំជាពីដើមឈឺច្រើនពេកម៉ែដាក់ឈ្មោះជាអញ្ចឹងទៅសក់ជាអញ្ចឹងទៅត្រង់គាត់ជាម៉ែឬអត់ដឹងទេអ្នកខ្លះនិយាយពីមានពីចង្កើតមកសយនិយាយមហាសយម៉ែដាក់ឈ្មោះអាហេងនិយាយមកហេងហេងហេងនេះខ្លះកើតមកចង្រៃគេផ្អើលភូមិផ្អើលស្រុកតែម្ដាយដាក់ឈ្មោះអាសក់អាចម្រើនអភិវឌ្ឍអីចឹងទៅតែមិនស្របនឹងការប្រទេសខ្ញុំនាមមួយប្រភេទទៀតគេឲ្យឈ្មោះថាអនុវត្តនាមប្រភេទឈ្មោះដែលដាក់ទៅហើយនឹងសមនឹងខ្លឹមសារប៉ុតខ្ញុំជាពិសេសពនាមរបស់ព្រះដោយប្រពន្ធអង្គយើងឈ្មោះច្រើនណាស់សម្រាប់អ្នកស្រុកយើងធម្មតាគេស្គាល់ឈ្មោះបងពី3ហ្នឹងពពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអីភគវាអីចឹងទៅអ្នកស្រុកស្គាល់តែពាក្យពពុទ្ធនិងសម្មាសម្ពុទ្ធតែពីរហ្នឹងគត់បើឈ្មោះព្រះច្រើនណាមានពុទ្ធោភគវាអរហង្គសម្មាសម្ពុទ្ធោចន្ទស្រី
លោកពិទូធម្មសាមីភគវ័នតថាគតគោដមឯណាឡំប្រងព្រៀបបរិបលឹកទីអ្នកញោមពាក្យថាគោដមគឺសម្រាប់តែអ្នកដែលមិនជ្រះថ្លានឹងព្រះពុទ្ធទេដែលគេហៅព្រះអង្គគោដមជាតកូលរបស់ព្រះដូចតកូលរបស់ព្រះជាខ្មែរយ៉ាងឧត្តមនរោត្តមយ៉ាងគោដមតកូលរបស់ព្រះពុទ្ធថាឪពុករបស់ព្រះអង្គម្ដាយរបស់ព្រះអង្គសាច់ញាតិរបស់ព្រះអង្គប្រើតកូលគោដមទាំងអស់ការគោដមមកគោតសម្រាប់អ្នកណាដែលគេមិនទាន់ជ្រះថ្លានឹងព្រះពុទ្ធទេពួកព្រាមពួកអីយ៉ាងគេជួបព្រះគេហៅព្រះអង្គចំឈ្មោះហ្មងហៅតកូលដែរសាមណៈគោដមខ្ញុំសុំសួរមកធនូហើយយើងពុទ្ធសាសនិកហើយព្រះអង្គចំតកូលដែរតំណងខ្ញុំកុំប្រើពាក្យសាមណៈគោដមកុំប្រើគោដមព្រះគោដមគោអីនោះសម្រាប់ពួកអ្នកជ្រះថ្លាទេដែលគេប្រើយើងពុទ្ធសាសនិកប្រើតពាក្យថាព្រះពុទ្ធព្រះសម្មាសម្ពុទ្ធអីយ៉ាងទៅព្រះសាស្តាចេះហ្នឹងតំណងណាត្រឡប់មកវិញខ្ញុំពាក្យថាអឺនរោដមគឺជាប្រភេទឈ្មោះគេហៅថារូលហេនាមអោះអនុវត្តនាមគឺជានាមដែលមានខ្លឹមសារទៅតាមជាពាក្យដែលមានសភាពដូចនឹងខ្លឹមសារពិតមានន័យថាមនុស្សបែបណាគេដាក់ឈ្មោះបែបនោះដោយព្រះពុទ្ធអង្គយើងហើយបានគេឲ្យឈ្មោះថាព្រះភគវាអញ្ចឹងព្រះអង្គជាគ្រូគេហើយគេបានឲ្យឈ្មោះថាសម្មាសម្ពុទ្ធនោះព្រះអង្គត្រាស់ដឹងដោយខ្លួនឯងហើយគេបានឲ្យឈ្មោះថាលោកវិទូព្រះអង្គជាអ្នកប្រាជ្ញលើលោកអញ្ចឹងមកវិញឈ្មោះនោះគឺវាបច្ចៈពីការពិតដែលមានចំណែកយកឈ្មោះខមានន័យថាម៉េចនោះអត់ដឹងទេឬក៏ពាក្យទៅលើពាក្យខ្មែរយើងមានទឹកដីភ្លើងខ្យល់បោប្រែតែមិនទឹកដែលហៅថាទឹកមានន័យថាម៉េចមានហូហូហៅទឹកនោះមានន័យថាម៉េចទឹកគឺទឹកនោះហ่ะមានបកស្រាយណាទៀតនេះថាឈ្មោះងាប់កាឡាតែភាសាបាលីការតាំងឈ្មោះគឺមានន័យរបស់គេដូចជាពាក្យថានរោត្តមប្រហែលជាគេឃើញថាព្រះអង្គនឹងកំពុងខ្ពស់ភាសាអញ្ចឹងបានគេដាក់ឈ្មោះនរោត្តមទៅតោះនេះយំពាក្យថាសីហមុនីយំមុនីគឺអ្នកប្រាជ្ញពាក្យថាមុនីគឺអ្នកប្រាជ្ញព្រះពុទ្ធអង្គយើងក៏ធ្លាប់ត្រូវបានគេហៅថាមុនីដែរតែប៉ុន្តែគេឲ្យឈ្មោះថាមុនីប្រាជ្ញកំពូលលើប្រាជ្ញទាំងឡាយមុនីពាក្យថាមុនីគឺជាឈ្មោះដែលមានខ្លឹមសារថាអ្នកប្រាជ្ញបណ្ឌិតដល់ពេលពាក្យថាសីហៈហ្នឹងមានន័យថាគេចង់ឧបមាថាព្រះអង្គហ្នឹងជាអ្នកប្រាជ្ញឃ្លាវខ្លាអង្គអាចឧបមាដូចសត្វរាជសីហ៍ខ្ញុំស្គាល់សត្វរាជសីហ៍រាជសីហ៍មានតោហើយណាអ្នកស្រុកហែមស្គាល់រាជសីហ៍ទេតែមើលស្មារតីមិនតាន់ដែរនឹងរត់ដឹងថារាជសីហ៍យ៉ាងម៉េចខ្ញុំរាជសីហ៍មានតោហើយណាអាតោចាប់មរឹកអីស៊ីតាមព្រៃហ្នឹងមែនទេរាជសីហ៍គឺជាប្រភេទសត្វមួយប្រភេទទៀតដែលវាខ្លាំងមាំយើងដឹងស្អាតទេហ្នឹងរត់ដឹងថាល្អយើងដឹងទៅដឹងខ្លាំងសត្វហ្នឹងមានកម្លាំងខ្លាំងគេហៅថាស្ដេចចតុបាទបើសិនបើវាត្រូវការចាប់ខ្ទីងចាប់មរឹកចាប់កបីព្រៃហ្នឹងទះតាមដៃក៏អាចដួលងាប់បានដែរមិនដូចតោលើ4 10ក្បាលខំរុំកបីមួយមិនងាប់ចឹងហ៎អាហ្នឹងប្រហែលជាខ្លាយខ្ញុំមិនដឹងគេថាសារថាសัตว์ហ្នឹងវាអងអាចខ្លាហានជាស្ដេចលើបាក់សៃលើសัตว์លើគោកណាគេឧបមាព្រះមហាក្សត្រខ្មែរថាព្រះអង្គហ្នឹងគឺជាអ្នកប្រាជ្ញដែលឃ្លាវខ្លាអងអាចព្រៀបបានដូចជាសត្វរាជសីហ៍ដែលជាស្ដេចធំលើសត្វចតុបានអញ្ចឹងដែរនេះមានខ្លឹមសារខ្ញុំសេហមុនីមានតែអញ្ចឹងដល់ពេលពាក្យថាសមានភូមិនេះមានពាក្យតទៅទៀតសមានភូមិជាតិសាសនាខ្ញុំសមានភូមិជាតិសាសនាក្នុងទីហ្នឹងសាសនាគឺសាសនាណាពុទ្ធសាសនាប៉ុន្តែសាសនារបស់រដ្ឋយើងពុទ្ធសាសនាក៏ពិតមែនតែនៅក្នុងស្រុកខ្មែរយើង
យើងមិនបានប្រកាន់រដ្ឋធម្មនុញ្ញយើងមិនបានប្រកាន់សាសនាទេអ្នកណាមានការយល់ឃើញពេញចិត្តបែបណាក៏សាសនានោះទៅយ៉ាងមានទាំងអ៊ីស្លាមមានទាំងសាសនាគ្រឹស្ទមានទាំងព្រហ្មញ្ញមានទាំងសាសនារីរោប៉ុន្តែអនុរដ្ឋធម្មនុញ្ញបានយកពុទ្ធសាសនាជាសាសនារបស់រដ្ឋនៅក្នុងស្រុកថៃពុទ្ធសាសនាច្រើនដែរប៉ុន្តែគេបានយកពុទ្ធសាសនាជាសាសនារបស់រដ្ឋទេស្រុកថៃស្រុកថៃអត់មានសាសនាណាមួយជាសាសនារបស់រដ្ឋទេប៉ុន្តែបែរជាឲ្យតម្លៃពុទ្ធសាសនាធំជាងគេជ្រាបចូលទាំងមន្ត្រីរាជការតាំងពីស្ដេចឡើងនៅក្នុងស្រុកខ្មែរយើងបានចែកក្នុងរដ្ឋធម្មនុញ្ញតែម្ដងសាសនារបស់រដ្ឋគឺពុទ្ធសាសនាតែយើងក៏មានសាសនាច្រើនទៀតតាមការយល់ឃើញពេញចិត្តដែរប្រហែលថាគេនិយាយអំពីការជឿជាក់ការប្រកាន់យកលទ្ធិសាសនាកុំឲ្យកើតទៅជាការបៀតបៀនទៅលើអ្នកផ្សេងឬប្រើក្នុងលក្ខណៈគេចំណេញប្រយោជន៍អញ្ចឹងជួនកាលខ្ញុំជឿដុំថ្មរឿងរបស់ខ្ញុំខ្ញុំជឿថាមាននេះមកបដិសន្ធិដូចខ្មែរយើងជឿរឿងបារមីនេះអញ្ចឹងរឿងរបស់ខ្ញុំអត់បាត់ហាបានទេប៉ុន្តែដែលអ្នកដតីគេអាចនឹងនិយាយថាវាខុសវាអីគេប្រើក្នុងលក្ខណៈជឿឆ្លាតប៉ុន្តែតាមផ្លូវច្បាប់អត់អាចហាបានទេអ្នកឯងជឿថាមាននេះគ្រប់នេះជ្រះថ្លានេះរឿងឯងឯងគ្រប់គោឬមកឯងឯងគ្រប់ព្រះណាក៏រឿងរបស់ឯងដែរណាឯងគ្រប់ទេវតាមាព្រមណាក៏រឿងរបស់ឯងដែរតាមផ្លូវច្បាប់គឺអត់មានអន្តរាគមទេអត់មានណាគេទៅហាមឯងបានទេប៉ុន្តែការប្រើមនោសញ្ចេតនាក្នុងនាមជាបងប្អូនក្នុងនាមជាពូជសាសន៍អានឹងគេអាចឈឺឆ្អែលយើងហើយគេអាចថាយើងបានលក្ខណៈស្ដីបន្ទោសតែមិនហាមបានទេអញ្ចឹងបានគេថានេះគ្រប់នេះស្អីនេះឯណាជួយឯងបានឈួតនេះគេបោកឯងតើឯងបារមីនេះស្អីវាពួកគេនិយាយយ៉ាងទៅណាញោមប៉ុន្តែទោះជាយ៉ាងណាអ្នកមានសិទ្ធិគ្រប់អីគ្រប់ទៅឬមិនអ្នកដូចសប្ដាហ៍ថ្ងៃសប្ដាហ៍ថ្ងៃដូចខមិសនាគាត់កើតព្រំគាត់ដូចជាសាស្ត្រាមួយយ៉ាងដែរសាស្ត្រារបស់កូនចៅគាត់តែមិនមែនសាស្ត្រារបស់ខ្មែរទេគាត់ដើរតួជាអ្នកចោះមកភ្លឺលោកនេះគាត់បដិទ្ធរឿងហ្នឹងសាច់តែគាត់គាត់កូនជាហេងនៅព្រៃវែងព្រំអីគាត់តែគាត់ទទួលស្គាល់ការប៉ុនគាត់ជួគាត់អាគេចេះលើកជើងគាត់ចេះទៅអញទៅអញទៅហាងហៅអញពីមួយទៅមួយពីមួយទៅមួយគាត់ឈ្នះជាអាប់ដេតទៅរឿយរឿយអញ្ចឹងគាត់ធ្លាក់ខ្លួនទៅយ៉ាងដោយសារពួកអាសាធុនវាសាធុពេកមរុស៊ីជោដល់វាយ៉ាងទប់ខ្លួនឈ្នះចេះទៅឲ្យបកក្រោយវិញបករួយទៅកើទៅលក្ខណៈដូចសាសនាមួយដែរឥឡូវចេះអាត្មានិយាយត្រឡប់មកវិញថាពាក្យថាសាសនាហ្នឹងគឺពុទ្ធសាសនាទៅចុះពាក្យថាភូមិហ្នឹងគឺដែនដីខ្ញុំភូមិហ្នឹងគឺដែនដីប្រទេសមួយមិនមែនភូមិដងភូមិកញ្ចំទេពាក្យថាភូមិហ្នឹងស្មើនឹងមាតុភូមិស្មើមាតុភូមិរបស់យើងពាក្យថាជាតិហ្នឹងក៏សំដៅយកប្រទេសយកមាតុភូមិហ្នឹងដែរប៉ុន្តែវាគ្របដណ្ដប់រូបយ៉ាងពាក្យថាជាតិយកទាំងទឹកដីយកទាំងពលរដ្ឋយកទាំងអំណាចរបស់រដ្ឋយកទាំងវប្បធម៌យកទាំងប្រពៃណីយកទាំងស្អីស្អីទាំងអស់នៅក្នុងពាក្យថាជាតិខ្មែរមានជាតិខ្មែរឡាវមានជាតិឡាវថៃមានជាតិថៃជាតិនឹងគឺជាគ្រឿងសម្គាល់ពូជសាសន៍មួយមួយឯខុសគ្នាយើងមានវប្បធម៌បែបយើងសាសនាយើងទឹកដីយើងអត្តសញ្ញាណស្ថាបត្យកម្មសំណង់សម្បល់ពណ៌របៀបរបបបែបយើងគេបែបគេយើងបែបគឺគេពូជសាសន៍លើលងសត្វតែមានជាតិជាតិតិជាតិមិនថាគ្រឿងសម្គាល់ខ្ញុំតន់គោមានជាតិជាគោនៅបើនិយាយចឹងខ្ញុំអស់សំណោចក្នុងភាសាបាលីគោក៏មានជាតិរបស់វាដែរគោមានជាតិជាគោកបីមានជាតិជាកបីទោះបីតែស្នែងស្តៀងគ្នាមានស្តៀងគ្នាក៏វានៅតែខុសគ្នាដែរព្រោះវាជាតិខុសគ្នាឃើញទេអញ្ចឹងសត្វណាក៏មានជាតិដែរយើងមនុស្សដូចគ្នាបានយើងមានជាតិដែរខ្ញុំស្គាល់ពីតែជាតិដែរជាតិនោះសំដៅយកទាំងទឹកដីសំដៅយកទាំងរបបគ្រប់គ្រងសំដៅយកទាំងទ្រព្យសម្បត្តិ
សំដៅយកទាំងអត្តសញ្ញាណជាតិសំដៅយកទាំងមនុស្សក្នុងប្រទេសដៅយកទាំងសាវតាសំដៅយកទាំងស្អីស្អីទាំងអប្រពៃណីវប្បធម៌ហ្នឹងនៅក្នុងពាក្យថាជាតិហើយពាក្យថាភូមិនេះគឺសំដៅយកប្រទេសទឹកដីសមានជាតិភូមិសាសនារកតខត្តយាញោមពាក្យថាខត្តយាគឺស្ដាច់ណាខត្តយាខត្តយាគឺស្ដាច់ដែរហើយនេះបានជាស្ដាច់នឹងមកពីពាក្យថាខត្តយៈឥឡូវថ្មបើវងបច្ចុប្បន្នបន្តិចទេថាអានោះបើនិយាយទៅពាក្យពន្ធពុទ្ធសាសនាយើងពុទ្ធពាក្យហ្នឹងព្រោះមនុស្សនៅក្នុងសម័យដើមនៅក្នុងបឋមកាលវាអត់ទាន់មានអាណាគ្រប់គ្រងអាណាទេដូចយើងចំណាក់ស្រុកគ្នាយើងមកក្រុមជាជាអវកាសទៅនៅគុកផ្សេងអញ្ចឹងទៅដល់ក្នុងទីនោះចាត់ទុកថាអត់ទាន់មានមេបាទេពេលដែលផែនដីចាប់ដើមកកំណើតមកសាថ្មីមានសភាពសំរុំលមុំនៅបានហើយមានសត្វដែលមានការចំណាក់អំពីស្រុកផ្សេងក្នុងពុទ្ធសាសនាអត់មែនដូចវិជាសាថាយើងកើតពីស្វាយ៉ាងអញសួរឯងស្វាកើតពីណាស្វាកើតពីម៉ែស្វាម៉ែស្វាកើតពីណាម៉ែស្វាកើតពីយាយស្វាមនុស្សកើតពីស្វាវិញស្វាកើតទៅជាមនុស្សវិញយើងហើយបើមនុស្សយើងចេះវិវត្តស្វាវិវត្តមកជាមនុស្សហើយចុះមនុស្សមិនវិវត្តទៅជាស្វាវិញហើយសួរហេតុផលហេតុអីបានជាសត្វស្វាកំណើតដូចឆានស្អោះមានវត្តមានលើផែនដីមុនមនុស្សហើយមនុស្សគឺថៃចេះតថាទៅណាមនុស្សណាមកពីស្វាមកពីលំមូលស្អីវាញោមណាមកពីស្វាខាងដឹងណាញោមណាថាជាសាសនាត្រូវមនុស្សមកស្វានឹងក្រុមញោមស្វាតញោមឯងទៅអាត្មាមកពីមនុស្សមនុស្សមកពីមនុស្សមិនមកពីស្វាទេតាមអ្វីដែលមានការសំដាយបង្ហាញបំភ្លឺនៅក្នុងពុទ្ធសាសនាមកពេលដែលផែនដីរបស់យើងមានកំណើតលំមុំនៅបានដូចភពផ្សេងផ្សេងដែលវាចាប់ដើមប្រតិកម្មឲ្យមានធាតុសំរុំលំមុំនៅបានពេលនោះមានការចំណាក់ស្រុកអំពីទ្វីបដតីសត្វដែលមកអំពីទ្វីបដតីមិននៅទ្វីបនោះវាដូចតែពេលយើងឥឡូវនឹងចាប់ដើមរោរឿងគ្នាខូចផែនដីទៅចាប់ដើមនាំគ្នាគិតទុកហ่ะផែនដីបែបនៅបានយូរទៀតទេដើម្បីកុំឲ្យដាច់ពូជមនុស្សយើងត្រូវធ្វើម៉េចឥឡូវចាប់ដើមស្រាវជ្រាវរោភពណាភពណាលំមុំនៅបានចាប់ដើមធ្វើចំណាក់ស្រុកហើយភពខ្លះវាចាប់ដើមកកើតថ្មីវានៅស្រោបដោយទឹកសមុទ្រនៅឡើយទីទៀតវាចាប់ដើមរិញចាប់ដើមអាលីតកកទៅចាប់ដើមមានដីស្នូដុះឡើងអីចឹងទៅហើយយើងក៏ទៅនៅក្នុងដងទៅប្រហែលចឹងហើយតាមមើលខ្ញុំព្រោះនៅឡើយនឹងត្រូវមានណាជួនកាលខ្លះម្នាក់ឯងហ្នឹងតាមកាប់ស្រុកខ្មែរស៊ើទាំងអស់ចឹងវាត្រូវគេចឹងដល់ពេលចឹងប្រហែលជានៅលេខបានទៅនៅភពផ្សេងម្ដងវាមានការចំណាក់ស្រុកដូចតែយើងឥឡូវចឹងសំហេតុផលនៅក្នុងសម័យដើមបំផុតថាតបឋមកាប់ហ្នឹងគឺអត់មានអាណាគ្រប់គ្រងណាទេដល់ពេលមនុស្សម្នាចាប់ដើមប្រកបមុខរបររកស៊ីធ្វើស្រែធ្វើចម្ការវាមានការឈ្លោះប្រកែកគ្នាខ្លះតដើមនេះខ្លះការមិនត្រូវគ្នាខ្លះជារឿងធម្មតាដល់ពេលអញ្ចឹងមហាជនគេបង្កើតកំណត់គេបង្កើតកំណត់រួមគ្នាមួយគឺបង្កើតឲ្យមានអ្នកត្រួតត្រាឲ្យអ្នកជួយមើលថែអ្នកជួយមើលស្រែជួយបែងចែកស្រូវអង្ករណាឆ្លាតជាងគេមិនបាច់គាត់ធ្វើស្រែធ្វើចម្ការទេហើយគាត់អង្គុយតែម្ដុំទៅគេចាំយកស្អីទៅថ្វាយទៅជូនគាត់ប៉ុន្តែគាត់ជួយមើលការខុសត្រូវជួយមើលថែស្រែជួយចែកចំណែកកុំឲ្យមនុស្សឈ្លោះគ្នាអ្នកនឹងចេះតបោដាក់ដោដាក់ស្បៀងដាក់អីច្រើនទៅច្រើនទៅយូរយូរគាត់ឡើងទៅជាអ្នកធំប្រចាំតំបន់គេហៅថាខត្តយៈខត្តយៈនឹងប្រែថាម្ចាស់ស្រែខ្ញុំខត្តយៈក្សត្រយៈឬក្សត្រនេះឬខ្មែរយើងហៅថាស្ដេចនេះតាមប្រសាស្ដេចប្រែម្ចាស់ស្រែខ្ញុំពីដើមរូបរេសាយើងទោះមកដល់ពេលឡើងដែរនៅក្នុងនៃនឹងដដែលទ្រព្យសម្បត្តិរបស់ព្រះអង្គអំណាចរបស់ព្រះអង្គស្អីស្អីរបស់ព្រះអង្គភាពពិសេសរបស់ព្រះអង្គគឺបានចេញពីពួកយើងនេះហុចតែប៉ុន្តែព្រះអង្គខ្លះជ្រើសផ្លិចខ្លួនអាតំណែងដែលគេរុញទៅណាពីដើមនៅលហាមគេរុញទៅកាន់ការងារនេះកាន់ការងារនោះទៅបើផ្លិចថាអញនឹងបានមកដោយសារគេហុចទេប៉ុន្តែផ្លិចខ្លួនត្រង់ហ្នឹងទៅជាប្រើអំណាចរបស់ខ្លួនទៅជាជាន់គេវិញ
ញោមរាល់អ្នកធំទាំងអស់កាលទីពីញោមអ្នកបតប់តាតាំងពីស្ដេចមន្ត្រីក៏ដែរខ្ញុំគិតលេងលេងទោះបីតែព្រះរាជាក៏ដែរມັນកើតចេញពីគេហុចរុញរុញរុញព្រះអង្គព្រះអង្គទៅធំមិនយ៉ាងហ្នឹងទោះបីតែមន្ត្រីបោះរដ្ឋក៏កើតចេញពីការបោះឆ្នោតមានឡើងឯងណានាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីមន្ត្រីគណៈរដ្ឋមន្ត្រីមន្ត្រីតាមមូលដ្ឋានទាំងអស់រហូតដល់មេភូមិមេឃុំកើតចេញពីញោមហុចបន្តិចម្នាក់បន្តិចម្នាក់បើការហុចរបស់យើងមានពេលខ្លះយើងអត់មានវិធីបង្ការយើងហុចទៅហុចទៅវាបានសួរនេះតែនេះបើយើងចេះតែហុចទៅហុចទៅគាត់ធាត់អញ្ចឹងតិចធាត់ទៅរឿងអញវិញទៅប្រទេសគេគេមិននឹងហុចគេមិននឹងហុចអំណាចហុចហុចប្រយោជន៍ហុចការលើកដំកើងឲ្យទៅក្រុមមនុស្សណាមួយគេបានរៀបចំប្រព័ន្ធចងរួចហើយដែលគេហុចទៅនឹងគ្រាន់តែឲ្យឯឯនឹងមានកម្លាំងក្នុងការរៀបចំជាតិទេមិនហុចឲ្យមានកម្លាំងធំមកជិះជាន់វិញទេប៉ុន្តែពេលការហុចឯណាដែលអត់មានប្រព័ន្ធចងជាហុចហុចទៅទីគាត់ធាត់ហើយទុំឈ្នះវិញចេះឥឡូវត្រឡប់មកវិញថាព្រះមហាក្សត្រមានពាក្យដែលគេហៅថាខត្តយៈខត្តយៈហ្នឹងវាម្ចាស់ស្រែវាដើមព្រះអង្គម្ចាស់ស្រែមកដល់ពេលឥឡូវហូចអញ្ចឹងព្រះអង្គម្ចាស់ស្រែហ្នឹងពួកគ្រប់យ៉ាងរបស់ព្រះអង្គគឺរត់នេះនុករងតាមិនអញ្ចឹងព្រះអង្គមានពីណាព្រះអង្គប្រសូតមកព្រះអង្គមានតែខ្លួនមួយដូចតែញោមដែរទៅបីតែបណ្ឌាមរបស់ព្រះអង្គហ្នឹងក៏ត្រូវបានគេតាំងឲ្យដែរមានក្រុមប្រឹក្សារីកសម្បត្តិគេលើកគេតាំងគេអីឲ្យព្រះអង្គមានអីមកតែខ្លួនទៅទេដូចតែញោមដែរហ្នឹងរកតៈខត្តយាហ្នឹងឈ្មោះតំណងមានន័យថាព្រះអង្គគឺជាស្ដេចដែលរក្សាយកចិត្តទុកដាក់មានប្រតិយយកចិត្តទុកដាក់មើលថែជាតិសាសនាមាតុភូមិរបស់ខ្លួនសមាណៈពាក្យថាសមាណៈហ្នឹងមានន័យថាដោយកាយយកចិត្តទុកដាក់ដោយសេចក្តីសន្តោសប្រោសប្រណីពាក្យថាសមាណាដូចយើងនិយាយថាសមាណចិត្តសមាណធម៌ខ្ញុំដែរឮនេះខ្ញុំដែរឮពាក្យថាសមាណចិត្តសមាណធម៌ដែរអញ្ចឹងពាក្យថាសមាណភូមិជាតិសាសនារកតៈខត្តយាហ្នឹងពាក្យហ្នឹងមានន័យថាព្រះអង្គគឺជាស្ដេចដែលមានប្រកបដីថែរសាមើលថែយកបតីទុកដាក់ចំពោះជាតិសាសនាមាតុភូមិដោយភាពស្មោះត្រង់ដោយភក្តីភាពដោយសេចក្តីសន្តោសប្រោសប្រណីតើណាខ្ញុំហ្នឹងគេឲ្យឈ្មោះថាសមាណភូមិជាតិសាសនាឈ្មោះរបស់ព្រះអង្គឈ្មោះរបស់ខ្ញុំមានខ្លឹមសារតែឈ្មោះរបស់ខ្ញុំដាក់ឲ្យតែបានបានតែឈ្មោះរបស់មហាក្សត្រគេមានខ្លឹមសារតទៀតខេមរារដ្ឋរាជខ្ញុំខេមរាខ្មែរខេមរាគឺខ្មែរយើងពីដើមថាខេមរាខំខេមរាមកដល់ឥឡូវយើងទៅសេខ្មែរណាខេមរាគឺខ្មែរហ្នឹងហើយពីដើមគេឲ្យតម្លៃខ្មែរយើងចេះគេថាខ្មែរយើងនឹងពូជសាសដែលមានការអត់ធន់មានការខន្តីខ្ពស់ពាក្យថាខំណាខំខំខមៈក្នុងអត្ថអត់ធន់ហ្នឹងមានន័យថាខ្មែរយើងនឹងពូជអត់ធន់ពូជអ្នកដែលមានចិត្តអំណត់ពូជាអ្នកដែលមានចិត្តជាមិនចូលចិត្តរករឿងបំពានណាអញ្ចឹងសន្តោសប្រណីច្រើនក្រុមហ្នឹងហើយបានមកជាខ្មែរយើងឥឡូវហ្នឹងប៉ុន្តែត្រង់ទៅហ្នឹងពេលយើងខំពេកខំខុសទៅដងទៅបាត់ទឹកបាត់ដីអស់ទៅបានតែឃើញពាក្យសំដីប្រសងសំមន្ទឿនលោកនិយាយបែបលេងផងលោកថាអេខ្មែរយើងខំមានតែអត់ធន់អត់ទ្រាំខំតែប៉ុន្តែមកដល់ពេលឥឡូវបើគេបបួលច្បាំងច្បាំងខ្លះទៅបើយើងមិនសល់ដីនៅទេញោមចូលបែងចែកអាភិបស្លូតបោកហើយនឹងភាពងងឲ្យដាច់ពីគ្នាភាពងងភាពខ្លាចភាពអសកម្មភាពភ័យភាពតល់ច្រកកបាក់ទឹកចិត្តវាខុសអំពីទឹកដីអត់ធន់ញោមការតស៊ូការអត់ទ្រាំវាខុសអំពីភាពខ្ជិលច្អូស
ខ្ញុំស៊ូជាមួយក្តៅជាមួយត្រជាក់ក្នុងការងារហ្នឹងថាអត់ធន់ផ្លូវកាយខ្ញុំទោះមានក្តៅមានត្រជាក់មានល្ងាមានបាឡាមានអីមុតប៉ុណ្ណាដោយការងារដែលត្រូវតែធ្វើតតបានហ្នឹងគេហៅថាសេចក្តីអត់ធន់ផ្លូវកាយខន្តីផ្លូវកាយខ្ញុំខន្តីផ្លូវកាយអត់និយាយចិត្តទេដូចខ្ញុំធ្វើការងារអញ្ចឹងល្ងាល្មមហ្មងអញឈប់ហាបរាជ័យការងារធ្វើស្រែធ្វើចំការជាពិសេសខ្ញុំបញ្ញុបល្មមល្មមខ្ញុំរួញទេធ្វើស្រែធ្វើចំការទេល្ងាប៉ុណ្ណាក៏ត្រូវទៅដែរអ្នកចំការអានេះគេហៅថាសេចក្តីអត់ធន់ខន្តីផ្លាច់ផ្លូវកាយឯសេចក្តីអត់ធន់ខន្តីនៅក្នុងផ្លូវចិត្តហ្នឹងគេនិយាយចេះវិញទេគេនិយាយពីអ្នកដែលមានសតិជាប់ខ្ជួននៅជាមួយកាយកំរនឹងរបូតចិត្តរបស់ខ្លួនទៅក្នុងរឿងដែលអត់ប្រយោជន៍ណាទោះបីថាមានរឿងរំខានមកដែរប៉ុន្តែសតិហ្នឹងចេះតែទឿនចិត្តជាប់ថាខ្លួនត្រូវធ្វើនេះនេះអានេះត្រូវធ្វើបែបនេះទោះមានអីកើតឡើងក៏ដោយប៉ុន្តែខ្លួនត្រូវធ្វើជាឲ្យបានសម្រេចសតិដែលមានក្នុងការឃុំក្រងចិត្តរបស់ខ្លួនមិនឲ្យល្វីរវោតញ៉ែញ៉ៃហ្នឹងគេហៅថាខន្តីវិបែបខន្តីក្នុងទីហ្នឹងគឺសំដៅយកសតិឃុំក្រងចិត្តមិនឲ្យធ្លាក់ទៅក្នុងរឿងអាក្រក់ទាន់ទេឯខន្តីវិបែបទៀតគេនិយាយពីខន្តីបែបសង្វរៈបែបលំដាប់ខ្ពស់កម្រិតរបស់អ្នកសតបដ្ឋានវិបស្សនាកម្រិតរបស់ព្រះរហន្តដែលជាប្រកបដីចិត្តរបស់ពលលោកនឹងអត់មានទៅក្នុងរឿងផ្សេងទេក្រៅពីកម្មដ្ឋានឃុំជាប់មក24ម៉ោងលើកដៃក៏ដឹងឈរក៏ដឹងអង្គុយក៏ដឹងអ្នកចម្រើនសតបដ្ឋានហ្នឹងគេមិនឲ្យចិត្តរបស់គេទៅលើរឿងផ្សេងក្រៅពីស្អីដែលគេកំពុងធ្វើទេខន្តីបែបអ្នកស្រុកយើងសំដៅយកសតិដែលទឿនរលឹកការពារយើងកុំឲ្យធ្វើរឿងខុសឆ្គងអានឹងគេហៅថាខន្តីសង្វរៈខន្តីបែបអ្នកស្រុកម៉ែយើងគេហៅតខំពីមុនបើឥឡូវហើយជាត្រូវដោខ្លះណាមិនដឹងជាយ៉ាងម៉េចទេបើយើងមិនផ្លាស់ដោទេមិនកើតទេដល់ពេលពាក្យថាខេមរារដ្ឋហ្នឹងរដ្ឋគឺប្រទេសខ្មែរហ្នឹងឲ្យខ្ញុំខេមរារដ្ឋពាក្យថារាជគឺខ្ញុំគ្រប់គ្នារាជនេះខេមរារដ្ឋរាជហ្នឹងគឺខ្មែរប្រជារាជខ្មែរប្រុសស្រីហ្នឹងហើយពាក្យហ្នឹងពាក្យមួយទៀតគេហៅថាម៉េចឈ្មោះព្រះអង្គតទេថាម៉េចពុទ្ធិនត្រីធរាមហាក្សត្រខ្ញុំមហាក្សត្រគឺស្ដេចហ្នឹងណាមហាហ្នឹងគឺធំអស្ចារ្យពិសេសខ្ពង់ខ្ពស់ពាក្យថាក្សត្រហ្នឹងគឺស្ដេចហ្នឹងហើយស្ដេចដែលខ្ពង់ខ្ពស់អស្ចារ្យហ្នឹងហៅមហាក្សត្រមិនមែនថាព្រះអង្គហ្នឹងធំជាងគេលើពិភពលោកក្រុងចក្រវាឡទេតែមានន័យថាសម្ដៅយកព្រះអង្គហ្នឹងអាចថាប្រសើរជាងមហាជនក្នុងប្រទេសធំជាងមហាជនក្នុងប្រទេសឬក៏ជាស្ដេចក្សត្រដែលថ្លៃថ្លាបានពីគេឲ្យឈ្មោះថាមហាក្សត្រតើណាដល់ពេលពាក្យថាពុទ្ធិនត្រីធរានេះមានញោមម្នាក់នោះថាជាអ្នកកសែតផងគាត់យកទៅបកប្រែគាត់ថាត្រង់កន្លែងហ្នឹងគាត់ថាគឺជាមហាក្សត្រដែលប្រពុតប្រអិនឧបត្ថម្ភមានន័យថាម៉េចយំមហាក្សត្រខ្មែរគឺជាមហាក្សត្រដែលប្រពុតប្រអិនឧបត្ថម្ភមានន័យថាម៉េចមើលយំយល់អត់មានន័យថាម៉េចញោមហេតុអីបានជាអ្នកខ្លះគាត់ប្រែទៅអញ្ចឹងគាត់យកន័យអញ្ចឹងអាត្មានិយាយទៅនឹងស្ដាប់តិចបើមកចុះបន្តិចនៅក្នុងក្រុងពីរៀនស័យនៅក្នុងសម័យដែលអតីតកាលយូរសម័យអតីតកាលយូរប្រពុតលើករឿងអតីតកាលហ្នឹងតិចក្រុងពីរៀនស័យតិចក្រុងពីរៀនស័យបរិជាពនាមព្រំមត្តព្រំមត្តព្រំមត្តខ្ញុំមិនតន់ខ្ញុំតែលើពីហ្នឹងដែរស្បីទៅក្នុងរឿងរបស់ខ្មែរឬលខោនតិចបរិជានៅក្នុងក្រុងពីរៀនស័យពនាមព្រំមត្តពីរៀនស័យព្រំមត្តពីរៀនស័យព្រំមត្តដែលលើនេះខ្ញុំតែលើព្រំមត្តព្រំមត្តដែរប្របាទព្រំមត្តស្ដេចព្រំមត្តមានកសោអាហ្នឹងណាញោមតាមពិតទៅពាក្យថាព្រំមត្តហ្នឹងវាជាឈ្មោះដែលមហាជននិយមតចំនួនព្រំមត្តគឺជាឈ្មោះដែលមហាជននិយមតចំនួនប៉ុន្តែមិនមែនជាឈ្មោះរបស់នរណាម្នាក់ទេអ្នកស្រុកហ្នឹងគេមាន
គេនិយមទៅលើពាក្យនឹងខ្លាំងគេជឿជាក់ថាបើគេយកពាក្យនឹងដាក់ទៅឲ្យស្ដេចរបស់គេស្ដេចរបស់គេនឹងចាត់ទុកថាដូចទេវតាតែលាក់ឲ្យទៅលើមេឃគេយល់អញ្ចឹងខ្ញុំតន់ទៅនឹងឯងមនុស្សក្នុងសម័យមុនគេនិយមពាក្យថាព្រំមកតាត់នឹងខ្លាំងណាដោយគេយល់ឃើញថាបើបរិជាអ្នកឡើងក្រុងរាជក្នុងស្រុករបស់គេនឹងជាតួអង្គឈ្មោះអីក៏ដោយពួកគេយកឈ្មោះព្រំមកតាត់ទៅដាក់ផងដែរព្រោះគេយល់ឃើញថាបើដាក់ឈ្មោះទៅវាឡើងសេរីឡើងកោតឡើងអីចឹងណាខ្ញុំដឹងថាពាក្យថាព្រំមកទាត់មានន័យថាម៉េចអត់ព្រំគឺព្រំនឹងឯងទាត់តាំងប្រែតែប្រទៀនឬឲ្យគេយល់ឃើញថាមនុស្សពីដើមឡើយនឹងគឺព្រំអ្នកបកកើតអាចជំនឿខុសដូចស្រុកយើងនេះដូចព្រំម៉ាញ់ហ្នឹងព្រំមនុស្សសម័យដើមគឺព្រំម៉ាញ់ព្រាមអីចឹងណាព្រំអ្នកបកកើតលោកអ្នកមើលថែរក្សាភពផែនដីដូចខំវាសនាដែរស៊ីមរៀមអញ្ចឹងនោះគាត់ឈួតតបៅណាដែរអាចរក្សាលោករក្សាតតកាវានឹងរក្សាលោកស្អីវារសាតលុយរសាតចការរសាតលោកធម៌របស់ខ្លួនឯងរសាតជំងឺខ្លួនបានទៅរសាលោកឈឺចិត្តងាប់ហើយហ្នឹងទៅអួតមិនឈប់ទៀតរសាលោកប៉ដិតចង់មនុស្សពីដើមហ្នឹងថារសាលោកចង់ឈួតដូចគ្នាចឹងអាជំនឿព្រំមាញ់វាទៅណាបាត់ទេវាស្រុកយើងហ្នឹងណាខ្លះនិយាយខ្លះនៅយល់តែចឹងខ្លួនឯងហ្នឹងដើរធ្វើការអីសពថ្ងៃហ្នឹងមិនវាសនាខ្លួនឯងដល់កំណត់ណាមានអាឈួតមួយនៅលើវាចាំមើលទេអ្នកខែធួនអ្នកកំណត់ជោគវាសនាឲ្យព្រមវានោះនៅតែឈួនអញ្ចឹងបកើតគេរសាគេមើលខែគេឯងនៅធ្វើបាច់រសាអញទេអញត្រូវការឯងអញស្អប់ឯងនោះធាក់ផងវាយផោះទៅហើយបើមិនទៅពូលិបការៈវានៅឯងនេះរសាឯងអញដេញចេញវាយផងស្ដីផងជេរផងគុំម្ដុំអត់ផងនៅតែតាមរសាអញជោគទៀតទៅកបៅឯងនៅមានតការៈនៅឡើយតាមរសាបើឯងខ្លួនទៅទេមើលតាមរសាអូនវាខូចអញ្ចឹងអ្នកស្រុកខ្មែរ